ស្រុកដាច់ស្រយាលឥឡូវហ្នឹងចេះមានឡានមានអីជិះបើពីមុនមិនដឹងជិះតមីបរទេសប្រហែលថ្ងៃទេបានដល់ខេត្តទីប្រជុំជននោះអញ្ចឹងរស់នៅមកនេះយូរហើយអ្នកស្រុកនេះប្រវត្តិពីណាពីណីមកឮស្ថារលៈកងជើងនឹងមនុស្សម្នានៅយូរយារមកអញ្ចឹងគឺថាជាទីទឹកដីមួយដែលប្រមូលផ្ដុំដោយភាពចំណាស់របស់ជនជាតិយើងដែរណាអញ្ចឹងថ្ងៃនេះបានទទួលសមិទ្ធផលមួយដ៏ល្អប្រសើរក្នុងទឹកដីនៃវត្តអារាមមិនវត្តអារាមនេះគឺថាមានប្រយោជន៍ណាស់ណាអស់លោកបើខ្មែរយើងកាលណាអត់មានវត្តទេអត់មានទីកន្លែងជួបជុំគ្នាទេមិនស្រួលអត់មានកន្លែងជួបគ្នាទេណា ទុរតនតយសៈយន្តនិខ្ញុំរតនាម្ចាស់សូមធ្វើការក្រាបនមស្ការថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដោយសេចក្តីគោរពសេចក្តីជ្រះថ្លាកោតក្រែងក្រៃលែងសពសពកាលសូមនមស្ការថ្វាយបង្គំចំពោះព្រះមនីកោសលព្រះរាជាគណៈថ្នាក់ទូសមាជិកថេរសភានៃពុទ្ធសាសនាឧត្តមប្រឹក្សាផ្ទាល់គណៈសង្ឃយោគនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈក្រាបនមស្ការថ្វាយបង្គំពោះព្រះរាជាគណៈព្រះមន្ត្រីសង្ឃព្រះថេរានុថេរៈគ្រប់ព្រះអង្គព្រះគ្រូចារិកាព្រះគ្រូសូត្រស្ដាំឆ្វេងក្នុងអាវាសនៃវត្តនៅគិរីរុក្ខានៅវត្តរលាក់កងជើងសំពៅផុសធ្វើសេចក្តីរាប់អានពោះលោកអ្នកមានអាយុចម្រើនពរពោះអស់លោកជាអិសរាធិបតីសវ័យនៅទានទាំងអស់ដែលមានប្រវត្តិមាននិងវត្តមានក្នុងទិដ្ឋិថ្ងៃច័ន្ទ13រោចរនោចខែប្រគុណឆ្នាំអាសន្នសប្តាហ៍ស័កពុទ្ធសករាជ2569ទៅជាថ្ងៃទី3នៃកម្មវិធីបញ្ចុះខណ្ឌសេនាក្នុងវត្តរលាក់កងជើងដែលជាទឹកដីមួយដាច់ស្រយាលអំពីប្រជុំជនរបស់មនុស្សរស់នៅប៉ុន្តែក៏មានប្រវត្តិនៃការរស់នៅនឹងយូរវែងមកហើយទឹកដីរលាក់កងជើងនេះថ្មីក្បិតថាជាស្រុកដាច់ស្រយាលអំពីទីប្រជុំជនរបស់មនុស្សរស់នៅយ៉ាងណាហ្នឹងប៉ុន្តែប្រវត្តិនៃការរស់នៅរបស់ប្រជាពុទ្ធបរិស័ទឬក៏ប្រជាពលរដ្ឋខ្មែរយើងក៏មានការរស់នៅតាំងពីលំនៅក្នុងទឹកដីនេះយូរលង់ណាស់មកហើយដែលយើងនឹងឲ្យសន្មត់ថាប៉ុណ្ណេះឆ្នាំប៉ុណ្ណោះឆ្នាំក៏សិនថាមិនបានប៉ុន្តែប្រជាពលរដ្ឋក្នុងកម្ពុជាទេសយើងទោះបីតែមានការរស់នៅដាច់ដទៃពីទីប្រជុំជនយ៉ាងណាក៏ដោយក៏តែងតែនាំគ្នាមិនបោះបង់ចោលឬក៏ថាមិនភ្លេចចោលក្នុងនិស័យដែលជាអ្នកកាន់ពុទ្ធសាសនាទេក៏តែងតែនាំគ្នាកសាងវត្តអារាមក្នុងទីដែលខ្លួនរស់នៅដើម្បីជាទីសារណដ្ឋានក្នុងនាមជាពុទ្ធសាសនិកឲ្យមានឱកាសបំពេញទានបំពេញកុសលដើម្បីនឹងរក្សានៅកល្យាណចិត្តឲ្យស្ថិតនៅក្នុងកុសលធម៌ផងក៏ជាទីពឹងបំណាក់នៃខ្លួនផងជាទីដែលថ្វាយទានសម្រាប់ទៅដល់ញាតិរបស់ខ្លួនផងទេក៏ពុទ្ធបរិស័ទយើងទៅនៅដល់ទីណាកន្លែងណាក៏នាំគ្នានិន្នាកសាងវត្តអារាមដូចថ្ងៃនេះមានអធិបតីព្រះនីកោសលព្រះអង្គមកជាប្រធានក្នុងការកាន់នៅរោងឥន្ធកិល ក្នុងកម្មវិធីបញ្ចុះខណ្ឌសីមាដែលជាសមិទ្ធផលរបស់អ្នកស្រុករលកកងជើងបាននាំគ្នានិន្នាកសាងនៅវិហារទានរួចស្រេចបាច់ទៅកាលណាក៏យើងប្រារព្ធពិធីបញ្ចុះខណ្ឌសីមាដែលសីមាក្នុងទីនេះមានខណ្ឌសីមានិងពទ្ធសីមាដែលយើងនឹងធ្វើដើម្បីជាប្រយោជន៍ដល់សង្ឃអញ្ចឹងសម្រាប់អស់លោកជាអិសរាធិបតីជាសម័យនៃទានដែលបាននាំគ្នាផ្ដួចផ្ដើមកសាងនៅព្រះវិហារទាននេះឈ្មោះថាជាអ្នកទំនប់បំរុងនៅអាយុរបស់ព្រះពុទ្ធសាសនាឲ្យតាំងនៅព្រោះកិច្ចឬក៏កម្មឯណារបស់សង្ឃដែលញ៉ាំងប្រយោជន៍ក្នុងព្រះសាសនានឹងទៅបានត្រូវការរោងអបោសុតជាទីតម្កល់ជាទីឲ្យកើតនៅហេតុនៅបច្ច័យដែលសង្ឃនឹងធ្វើមានបមានសង្ឃកម្មដតីដតីច្រើនសូម្បីតែឧបសម្បទាកម្មក្តីកឋិនកម្មក្តីបវរណាកម្មក្តីឧបោសថកម្មក្តីកម្មទាំងឡាយ4នេះអត់មានសីមាមិនអាចញ៉ាំងឲ្យកើតឲ្យប្រព្រឹត្តទៅបានទេណាដោយឧបសម្បទាកម្មអញ្ចឹងកាលណាយើងចង់បំពោះភិក្ខុក្នុងសាសនានេះឲ្យកើតឡើងកាលណាមិនមានខណ្ឌសីមាឬពទ្ធសីមាត្រឹមត្រូវទេមិនអាចញ៉ាំងនៅឧបសម្បទាកម្មនោះឲ្យបរិបូរណ៍ឲ្យពេញលេញទេវៈជាភិក្ខុបានទេអញ្ចឹងពុទ្ធបរិស័ទដែលលោកបានធ្វើនៅវិហារទាននេះឈ្មោះថាជាអ្នកញ៉ាំងអាយុរបស់ភិក្ខុក្នុងសាសនានឹងឲ្យតាំងនៅចឹងព្រោះកាលណាអត់មានសីមាភិក្ខុសង្ឃបួសមិនឡើងជាភិក្ខុបើភិក្ខុមិនមានហើយអ្នកណាជាអ្នកទ្រទ្រង់ធម៌អាសិក្ខាវិន័យរបស់ព្រះដ៏មានពុទ្ធបន្តទៀតក៏អត់មានអញ្ចឹងបើអត់មានអាយុពុទ្ធសាសនាវាអស់ទៅសូន្យទៅដូចគ្នាបើមិនមានភិក្ខុហើយមានសាមណេរមកពីណាពីណាទៅគំពោះសាមណេរឲ្យឡើងថ្មីត្បិតតែសាមណេរជាណែបព្វជិមិនចាំបាច់ត្រូវការសីមាក៏ពិតមែនបើត្រូវការភិក្ខុសង្ឃជាឧបជាហើយបើភិក្ខុសង្ឃមិនមានសីមាក្នុងការបន្តពូជរបស់ភិក្ខុនឹងទេពុទ្ធសាសនាហ្នឹងក៏វាអស់សូន្យត្រឹមអ្នកបួសហ្នឹងហើយពុទ្ធសាសនាមិនមែនជាសាសនាផ្ញើខ្លួននឹងដើមឈើផ្ញើខ្លួននឹងវិហារក្នុងសំណាក់ឬក៏ផ្ញើខ្លួនក្នុងវត្ថុស័ក្តិសិទ្ធិអីទេពុទ្ធសាសនាផ្សារផ្ញើខ្លួនជាមួយនឹងសមណៈសក្យបុត្រជាអ្នកទ្រទ្រង់ព្រះធម៌ព្រះវិន័យនឹងជាអ្នកបន្តអាយុពុទ្ធសាសនាអញ្ចឹងពុទ្ធបរិស័ទដែលលោកបានធ្វើនៅវិហារទាននេះថ្មីត្បិតថាអានិសង្សបាននៅក្នុងសេនាសនៈទានក៏ពិតមែនហើយប៉ុន្តែអានិសង្សដែលក្រាស់ក្រៃនេះគឺថាជាអ្នកបានទ្រទ្រង់នៅអាយុជីវិតរបស់ពុទ្ធសាសនាហ្នឹងអញ្ចឹងគឺប្រយោជន៍នេះធំធេងណាស់ក្នុងវត្តអារាមសពថ្ងៃត្រូវតែមានខណ្ឌសីមាមួយមួយដើម្បីជាប្រយោជន៍ងាយស្រួលដល់សង្ឃមណ្ឌលក្នុងអាវាសនោះព្រោះសម័យពុទ្ធកាលមានដែរដូចជាព្រះមហាកស្សបៈលោកខ្ជិលចងសីមាមួយមួយលោកយកដី3គាវុធក្នុងក្រុងរាជក្រឹសនោះចងជាមហាសីមាដល់អញ្ចឹងលំបាកដល់ភិក្ខុសង្ឃចាស់ចាស់ភិក្ខុសង្ឃមានអាពាធភិក្ខុសង្ឃដែល នៅឆ្ងាយវិបាកក្នុងការមកធ្វើនៅអបោសតកម្មឬក៏បវរណាកម្មអីទើបសង្ឃកាចារ្យខាងក្រោយខាងក្រោយលោកពិចារណាឃើញអំពីផលលំបាករបស់មហាសីមាហ្នឹងទើបពង្រួមឲ្យមកធ្វើជាខណ្ឌសីមាមួយមួយតាមដាវត្តអញ្ចឹងគឺតាមពិតទៅវត្តអារាមនោះវាមានសីមាហើយជាវិសុងគាមសីមាជាសីមាដែលដាច់អំពីស្រុកទៅហើយប៉ុន្តែវិសុងគាមសីមានោះមិនថិតថេរមិនតាំងនៅដូចជាខណ្ឌសីមាទេអញ្ចឹងហើយទើបបានដែលខ្មែរយើងឬក៏អ្នកដែលកាន់ពុទ្ធសាសនាថេរវាទនេះកំណត់យកព្រះវិហារគឺរោងអបោសុតហ្នឹងមកជាទីតម្កល់ជាទីកំណត់នៃខណ្ឌសីមាព្រោះខណ្ឌសីមាមានអានុភាពនេះក្រៃលែងជាងវិសុងគាមសីមាឬជាងគាមសីមាដោយហេតុម្យ៉ាងគឺថាកាលណាតែសង្ឃបានសូត្រញាត់ចងនៃសីមានោះហើយសីមានោះមិនរលាយមិនរលត់រហូតដល់អស់ពុទ្ធសាសនារហូតដល់ពុទ្ធសាសនាគ្រប់5000ទើបសីមានោះដាច់ណាហើយសីមានឹងមានអំណាចណាស់បើលោកចងនៅក្នុងវិហារ10គុណ20ម៉ែត្រនឹងហើយគឺថាទៅក្រោមផែនដីនឹងដល់ណាគឺអំណាចនៃសីមានឹងដល់ណាទៅដល់លើអាកាសហ្នឹងត្រឹមណាគឺថាដីហ្នឹងគឺថាមានអំណាចប៉ុណ្ណឹងប៉ុន្តែសីមាក្នុងទីនេះខ្ញុំបកណាស្មាប្រគេនថាមិនមែនសីមាការពារព្រាយបិសាចអីទេណាមិនមែនជាសីមាការពារភយន្តអន្តរាយអីទេជាសីមាដែលការពារនៅកម្មរបស់សង្ឃមិនឲ្យឃ្លាតមិនឲ្យចាកបងយ៉ាងណាព្រោះសង្ឃមានកម្មរបស់សង្ឃដែលជាកតបកិច្ចក្នុងសាសនាក្នុងភេទជាសាមណៈសក្យបុត្រជាភេទបព្វជិតនេះមានកម្មហើយកម្មនឹងត្រូវការសីមាមកចងមកក្រៀកមិនឲ្យររត់រាយមិនឲ្យខ្ចាត់ខ្ចាយមិនឲ្យវិនិច្ឆ័យនឹងហៅថាសីមាប៉ុន្តែយើងខ្មែរយើងវាច្រឡំមកតើលឺសីមាសីមាទៅវានឹកឃើញស្អីផ្សេងទៅអញ្ចឹងហើយបានតែចេះតែនាំគ្នាទៅដដើមខ្សែអំបោះដែលគេចងលើពហិហ្នឹងពីណាត់ពីណែងខ្លះដួលបែកមុខបែកមាត់ដោយសារនៅដណ្ដើមខ្សែហើយបានទៅហើយទុកចោលក៏មានដែរណាអញ្ចឹងពាក្យថាសីមាក្នុងទីនេះគឺថាសីមាដែលចងក្រៀកនៅកិច្ចឬក៏ថាសង្ឃកម្មរបស់សង្ឃមិនឲ្យឃ្លាតអញ្ចឹងគឺថាយើងជាបរិស័ទនេះបានធ្វើនេះឈ្មោះថាជាអ្នកជួយទំនប់បំរុងអាយុកាលព្រះពុទ្ធសាសនាហើយដែលបាននាំគ្នាកសាងព្រះវិហាររហូតរួចស្រេចបាច់ហ្នឹងអានិសង្ឃហ្នឹងក្រៃលែងណាដោយវិហារណាសាលាកុដអីកាលណាដែលយើងកសាងហើយធ្វើបុណ្យឆ្លងហើយហើយហើយ100ឆ្នាំ200ឆ្នាំទៅគេវាយកំតិចបាត់បង់ខូចខាតអស់ក៏បាត់បង់ខូចខាតទៅប៉ុន្តែវិហារទានដែលសង់បានចងដោយសីមានេះហើយបើទោះតែវិហារនឹងខ្ទេចខ្ទីអន្តរាយវិនិច្ឆ័យខ្ចាត់ខ្ចាយទៅណាបាត់ក៏ពិតមែនប៉ុន្តែសីមាដែលសង់បានចងនេះបានក្រៀកទុកនេះគឺថាមិនវិនិច្ឆ័យបាត់បង់ទៅណាទេមិនវិនិច្ឆ័យបាត់បង់ទៅណាទេរហូតដល់តែអស់អាយុពុទ្ធសាសនាបើសិនណាមិនមានសង្ឃបានសូត្រដកសីមានោះទេគឺថាសីមាហ្នឹងមិនវិនិច្ឆ័យចាក់ខ្ចាយអានេះយ៉ាងចឹងបានថាខ្មែរយើងចេះតែកំឡាចកំឡាកូនចៅថាកាលណាដែលនាំគ្នាទៅប្រព្រឹត្តអំពើពាលាអាវាសែមិនសមរម្យប្រពៃទៅលើព្រះវិហារនេះបាបណាស់ព្រោះជាទីរបស់សង្ឃដែលលោកនិយាយនេះដូចកំឡាចទេប៉ុន្តែមិនមែនកំឡាចទេវាមែនអញ្ចឹងរឿងសង្ឃហ្នឹង របស់សង្ឃហ្នឹងវាជារបស់ភ្លើងដែលយើងមិនគប្បីធ្វើឲ្យឆ្កំឆ្គងក្នុងអតីតនិទានមានប្រែតខ្លះស្លាប់ទៅកើតដុះរោមមកសឹកតែមួយជុលហើយដេកមិនបានទេកាលណាដេកទៅអាមួយជុលនោះវាចាក់ចូលក្នុងសាច់ជ្រិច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 ទៅធ្វើឲ្យកើតសដីឈឺចាប់ហើយទោសនឹងទោសមកអំពីទៅដេកទៅពនាលលើកម្រាលរបស់សង្ឃធ្វើឲ្យប្រឡាក់ឲ្យអីហ្នឹងណាដោយសដីប្រមាទណាអញ្ចឹងអំណាចសង្ឃហ្នឹងគឺថាខ្លាំងអញ្ចឹងខ្លាំងអញ្ចឹងបាបក៏ខ្លាំងបុណ្យក៏ខ្លាំងអញ្ចឹងអញ្ចឹងដែលយើងបានធ្វើវិហារទានបញ្ចុះខណ្ឌសីមានេះគឺថាបានធ្វើសេនាសនៈដល់ប្រសើរចំពោះសង្ឃប៉ុន្តែធ្វើបុណ្យបានបុណ្យច្រើនណាស់ប៉ុន្តែប្រយ័ត្នអារឿងបាបនឹងវិញដូចគ្នាដែរកាលណាដែលយើងទៅធ្វើដោយភាពឆ្កំឆ្គងណាមួយមិនសមបើអាហ្នឹងវាមិនសមអាសក្តីទោសដល់ខ្លួនហ្នឹងបើខ្មែរយើងពីដើមមិនសូវទេកាលណាគាត់មានសេចក្តីគោរពកោតក្រែងច្រើនគាត់ទៅចូលទៅលបងវត្តហ្នឹងគាត់ដកមោះដកស្បែកជើងរលាស់ឆាប់អីបាត់ហើយតែដែលយើងសពថ្ងៃដល់មិនស្រួលពាក់ស្បែកជើងឡើងដល់លើវិហារនោះអានោះវាមិនមែនរឿងល្អទេរឿងហ្នឹងនិយាយថាវាមិនអីប៉ុន្តែអីអីត្រង់ថាសម្បត្តិនោះជាសម្បត្តិសង្ឃណាមិនថាធ្វើឲ្យឆ្កំឆ្គងហើយគឺថាអាទោសនោះក៏វាខ្លាំងអញ្ចឹងដែរអញ្ចឹងហើយយើងកុំអាងបុណ្យកុំអាងស័ក្តិអីដល់លើវិហារហើយដោះស្បែកជើងទៅវាអត់ថ្លៃធ្នូអីនឹងពាក់ស្បែកជើងឡើងកត់លោកឡើងវិហារលោកនឹងទេអញ្ចឹងគេឈ្មោះគេតយសមនុស្សណាមិនមែនតាំងនៅដោយសារស្នាដៃដោយសារបុណ្យស័ក្តិដោយសារអីទេណាដោយសារទង្វើតូចតូចអស់ហ្នឹងឯងអញ្ចឹងយើងក្នុងនាមជាពុទ្ធសាសនិកនេះគោរពកោតក្រែងសង្ឃនឹងឯមែនតែនព្រោះដែលយើងប្រកាសពោលបត្រៃសារណគមមានពុទ្ធាំធម្មំសង្ឃាំសារណង្កិច្ឆាមិនេះជាការដែលរលឹកចំពោះព្រះរតនត្រ័យមកជាទីពឹងអញ្ចឹងសង្ឃហ្នឹងក៏ជាទីពឹងទីរលឹកជាមួយយើងដែរមិនមែនយើងទៅធ្វើឲ្យឆ្កំឆ្គងបានទេប៉ុន្តែរឿងដែលបុគ្គលនោះរឿងបុគ្គលដែរនិយាយថាអង្គនេះអង្គនោះអញ្ចឹងទៅអាហ្នឹងគឺថារឿងបុគ្គលអញ្ចឹងរឿងបុគ្គលមិនមែនជារឿងសង្ឃទេប៉ុន្តែរឿងសង្ឃរឿងដែលប៉ះមិនបានណារឿងប៉ះមិនបានយើងឃើញទេអនន្តរិយកម្មមួយក្នុងចំណោមអនន្តរិយកម្ម5មានការបំបែកសង្ឃនោះដែរអ្នកណាបំបែកសង្ឃទោះអនន្តរិយកម្មមួយដែរអញ្ចឹងសង្ឃនឹងរឿងប៉ះមិនបានទេរឿងប៉ះមិនបានអញ្ចឹងអ្វីដែលជាសម្បត្តិរបស់សង្ឃហ្នឹងក៏ប៉ះមិនបានដែរក៏បីដែលមើលការខុសត្រូវឲ្យមែនតែនជាពិសេសប្រគូចៅតការប្រសងក្នុងវត្តកណាប្រគេនថាបាបមិនមែនមានតែជាមួយកុហកទេយើងជាអ្នកបួសនោះក៏មានដែរណាមានដែរអញ្ចឹងសេនាសនៈនេះจะធ្វើវិហារនឹងហើយបញ្ចុះខណ្ឌសីមាហើយវិហារនឹងជាសម្បត្តិរបស់សង្ឃមិនមែនជាសម្បត្តិផុសចៅអធិការមិនមែនជាសម្បត្តិផុសនៅអនុគុណមេគុណឬដែលព្រះអង្គណាមួយក៏អត់ទេវាជាសម្បត្តិរបស់សង្ឃអញ្ចឹងអាសម្បត្តិរបស់សង្ឃហ្នឹងមិនមែនយើងតែអានតែទេវិហារវត្តអញអញ្ចឹងវាយអញ្ចឹងធ្វើអញ្ចឹងពាក់ស្បែកជើងឡើងក៏បានអានោះមិនមែនទេអានោះប្រសពក៏ដូចប្រសំប្រសពក៏ដូចកុហកកុហកក៏ដូចប្រសពអាហ្នឹងយើងនិយាយអញ្ចឹងណាប៉ុន្តែតាមពិតបព្វជិតណាក៏អញ្ចឹងដែរមិនមែនបាបដូចជាមួយប្រសពជាមួយនឹងកុហកកុហកជាមួយប្រសពអីទេវាជារឿងដែលបព្វជិតហ្នឹងក៏គួរតែកោតក្រែងដែរនៅវិហារហ្នឹងអញ្ចឹងកុំឲ្យស្អាតបាតថ្ងៃហ្នឹងគឺថាថ្ងៃតទៅទៀតចប់បុណ្យហ្នឹងក៏ត្រូវតែស្អាតបាតអញ្ចឹងព្រោះយើងអ្នកនៅទីនេះវាអត់មានទួលនីតិអីទៅលីសែងធ្វើការដើម្បីរកប្រាក់មកទទួលទានជីវិតចិញ្ចឹមជីវិតអីទេគឺរស់នៅអាស្រ័យបរិស័ទអញ្ចឹងហើយទីសេនាសនៈដែលមាននៅក្នុងវត្តហ្នឹងក៏បីថែរក្សាយកចិត្តទុកដាក់ឲ្យមែនទែន ណាយកចិត្តទុកដាក់ហ្នឹងដូចវិហារអញ្ចឹងកសាងមិនមែនមួយថ្ងៃហ្នឹងហើយទេមិនមែនមួយឆ្នាំហ្នឹងហើយទេមានការចូលរួមពីសំណាក់ញាតិញោមពុទ្ធបរិស័ទនឹងច្រើនឲ្យបានសម្រេចជាសមិទ្ធផលហ្នឹងអញ្ចឹងយើងក៏បីណាតែថែរក្សាហើយមួយយ៉ាងមានសេចក្តីកោតក្រែងចំពោះសម្បត្តិនៃសង្ឃផងការកសាងវាលំបាកហើយប៉ុន្តែការមើលថែនោះវាលំបាកជាងការមើលការកសាងនឹងទៅទៀតអញ្ចឹងត្រូវយកបតីទុកដាក់អំពីការកសាងហើយយកបតីទុកដាក់អំពីការមើលថែនឹងដែរអញ្ចឹងពុទ្ធបរិស័ទដែលបានធ្វើនេះពេញឈ្មោះថាជាពុទ្ធសាសនិកហើយជាអ្នកបានកសាងនៅវិហារទានជាអ្នកជួយទំនប់បរងនៅអាយុជីវិតរបស់ពុទ្ធសាសនាគឺថាមានខណ្ឌសីមាទុកឲ្យអ្នកស្រុកអ្នកភូមិនៅរលាក់កងជើងនឹងចង់បួសក្នុងសំណាក់ពុទ្ធសាសនានឹងមានទីតាំងបួសមានវិហារបួសបើថាអត់មានវិហារអត់មានរោងអបោសុតទេមិនស្រួលទេកាលណាចង់បួសភិក្ខុត្រូវទៅវត្តគេដតីដតីដែលមានសីមាហ្នឹងមិនងាយទេឆ្ងាយណាស់អញ្ចឹងសដីលំបាកហ្នឹងធ្វើឲ្យកវល់កវាយកើតឡើងច្រើនមិនសូវមានអ្នកចង់បួសអញ្ចឹងគឺថាវាលំបាកកាលណាពុទ្ធបរិស័ទលោកបានធ្វើនៅវិហារទាននឹងឲ្យកើតឡើងអញ្ចឹងហើយងាយស្រួលដល់ឧបសម្បទាកម្មអ្នកស្រុកអ្នកភូមិចង់បួសអីនៅក្នុងទីហ្នឹងបច្ចន្នត្រៀមបានដល់ភិក្ខុគង់ហត្ថបាសចាប់ពី5អង្គអីឡើងទៅហើយក៏បានឡើងជាភិក្ខុអីត្រឹមត្រូវជាខុភាវៈណាបានបន្តអាយុជីវិតពុទ្ធសាសនាហើយងាយស្រួលទៀតព្រះភិក្ខុសង្ឃនឹងវេលាដល់កាលចេញព្រះវស្សាបវរណាកម្មក៏មានទីតាំងសម្រាប់បវរណាកន្លែងសម្ដែងអាបត្តិក៏ងាយស្រួលហើយវេលាមានកឋិនមកក៏ញត្តិទុតិយកម្មវាចាកឋិននឹងក៏ឡើងពេញបរិបូរជាកឋិនកម្មអានិសង្ស5មានដល់កុហកនឹងប្រសង្ឃដែលលោកជាអ្នកក្រាលក្រងភិក្ខុជាអ្នកក្រាលក្រងអញ្ចឹងអានិសង្សនោះក្រាស់ក្រៃហ្នឹងរាប់ថាយ៉ាងនេះយ៉ាងនោះមិនបានទេក្រាស់ក្រៃដោយថាការជួយសម្រួលដល់សង្ឃនឹងឯងតែព្រះអង្គមានគ្នាក៏ព្រះអង្គសម្ដែងនៅបាតិមោកធ្វើនៅអបោសតកម្មដែលជាកិច្ចដែលភិក្ខុក្នុងសាសនាក៏បីធ្វើក៏បីកាន់យកឲ្យរឿយរឿយអញ្ចឹងពុទ្ធបរិស័ទបុគ្គលណាគុណម្ចាស់ដែលបានប្រឹងប្រែងកសាងនៅវិហារទានហ្នឹងមានអានិសង្សខ្លាំងក្រៃយ៉ាងហ្នឹងព្រោះថាជាមនុស្សទំនប់ម្រងពុទ្ធសាសនាហើយជួយបន្តអាយុជីវិតពុទ្ធសាសនាដោយកិច្ចដែលបានធ្វើនៅវិហារទានហ្នឹងហើយអានិសង្សនេះអ្នកប្រាជ្ញបុរាណលោកតែងកាន់យកប្រព្រឹត្តយកមកជាទីចំពោះមុខព្រោះថាការកសាងទីសេនាសនៈនេះអានិសង្សគឺថាងាយឲ្យយើងកើតជាណាណាមានរូបសម្បុរល្អមានសន្តានរាងកាយល្អមានបញ្ញាល្អជាអ្នកមិនមានរោគជាដើមអានដល់អានុភាពនៃការកសាងសេនាសនៈទានហ្នឹងហើយសេនាសនៈទានដែលកសាងក្នុងថ្ងៃហ្នឹងមិនមែនតែសេនាសនៈទានធម្មតាអីជាសង្ឃសេនាសនៈទៅទៀតអញ្ចឹងដល់វាថ្លៃថ្លៃត្រង់ថាសង្ឃហ្នឹងណាព្រោះសេនាសនៈយើងធ្វើផ្ទះធ្វើផ្លូវធ្វើអីមិនយ៉ាងណាក៏ថាអានិសង្សបើមានក៏ពិតហើយប៉ុន្តែវាមិនអស្ចារ្យមិនពិសេសដោយសង្ឃរតនៈទេដោយសង្ឃសេនាសនៈទេឥឡូវយើងបានឱកាសក្នុងការកសាងនៅសង្ឃសេនាសនៈដែលជាសម្បត្តិរបស់សង្ឃណាស្រាប់បើមែនទេណាមិនមែនសម្បត្តិរបស់គ្រូចៅតិកាវត្តហ្នឹងទេមិនមែនជាសម្បត្តិរបស់ប្រសង្ឃក្នុងវត្តហ្នឹងលោកក្នុងវត្តហ្នឹងតែម្យ៉ាងសម្បត្តិរបស់អនុគុណរបស់មេគុណដែរមិនមែនទេជាសម្បត្តិរបស់សង្ឃ អញ្ចឹងកាលណាយើងចងនៅសីមាខណ្ឌសីមានេះហើយវិហារទាននឹងឡើងទៅជាសម្បត្តិរបស់សង្ឃមណ្ឌលអញ្ចឹងអំណាចរបស់សង្ឃនឹងឲ្យថាយ៉ាងនេះយ៉ាងនោះនឹងមិនបានអញ្ចឹងមានអំណាចមានអានិសង្សនឹងក្រាស់ក្រៃណាស់តែអស់លោកបានបំពេញនៅវិហារទានឲ្យកើតឡើងជាប្រយោជន៍ដល់សង្ឃក្នុងអាវាសនៃវត្តគិរីរុក្ខាហើយវត្តរលាក់កោះជើងហ្នឹងហើយសូមប្រគេនបុគ្គលណាគុណម្ចាស់ព្រះគ្រូចៅប្រការញាតិញោមពុទ្ធបរិស័ទក៏បីតែបានហើយក៏បីថែរក្សាផងកុំឲ្យទុកចោលណាជាពិសេសព្រះសង្ឃគង់នៅក្នុងអាវាសហ្នឹងកុំដាក់បានវិហារហើយមួយខែមិនតាន់ឡើងវិហារម្ដងហ្នឹងក៏មិនប្រសើរទេមិនក្រត់បើទេអញ្ចឹងគឺថាក៏បីតែឧស្សាហ៍យកវត្តព្រឹកល្ងាចដែលជាវត្តប្រណិប័តហ្នឹងហើយកាលណាយើងប្រើជាប្រយោជន៍ហ្នឹងទៅម្ចាស់សទ្ធាម្ចាស់ទានហ្នឹងក៏លោកត្រេកអររីករាយជ្រះថ្លាព្រោះយើងត្រូវចាំទុកថាភាវៈជាភិក្ខុនេះណាជាអ្នកដែលញ៉ាំងអ្នកដែលមិនទាន់ជ្រះថ្លាឲ្យជ្រះថ្លាញ៉ាំងអ្នកដែលជ្រះថ្លាហើយឲ្យរឹងរឹតតែជ្រះថ្លាឡើងមិនមែនជាមនុស្សដែលទៅបំផ្លាញសទ្ធារបស់បរិស័ទទៅបំផ្លាញជំនឿរបស់ពុទ្ធបរិស័ទឬក៏ថាទៅធ្វើឲ្យមនុស្សដែលមិនជ្រះថ្លាហ្នឹងរឹងរឹតតែមានមានះដោះឡើងដោយកាយវិការដល់អភិសមាចាររបស់យើងទេអញ្ចឹងគឺថាយើងត្រូវមានអភិសមាចារហ្នឹងជាវត្តប្រណិប័តអញ្ចឹងវត្តប្រណិប័តការឡើងថ្វាយបង្គំព្រះព្រឹកល្ងាចនេះជាវត្តប្រណិប័តរបស់ភិក្ខុសាមណេរក៏បីកម្មយកកុំឲ្យមានភាពខ្ជិលច្អូសព្រះអង្គពិចារណាហើយក្នុងបនិកលសញ្ញាវិវដ្ឋានសញ្ញាក្នុងបណ្ឌបាតបច្ច័យថាអាត្មាអញមិនមែនបរិភោគដើម្បីនឹងឲ្យខ្ជិលច្អូសក្នុងកិរិយាទាំង4ដេកដើរឈរអង្គុយមិនទេក៏ថាបរិភោគចង្ហាន់បណ្ឌបាតហ្នឹងដើម្បីញ៉ាំងជីវតិន្ទ្រីឲ្យប្រព្រឹត្តទៅឲ្យញ៉ាំងកិច្ចដែលមិនទាន់សម្រេចឲ្យសម្រេចកិច្ចនេះវាមាននៃពីរយ៉ាងគឺថាកិច្ចក្នុងបរលោកនឹងផងនិងកិច្ចក្នុងបច្ចុប្បន្នលោកនេះផងអញ្ចឹងយើងក៏បីទៅញ៉ាំងកិច្ចញ៉ាំងប្រយោជន៍ឯណាដែលធ្វើឲ្យបរិស័ទជ្រះថ្លាដើម្បីជាប្រយោជន៍ក្នុងសាសនាហ្នឹងកុំឲ្យគេជេរយើងបានកុំឲ្យគេជេរយើងត្រូវថាជាដង្កូវក្នុងសាសនានោះដល់ក៏បីធ្វើជាក្របពូជឬក៏ជាជីសម្រាប់ជួយទំនុកបំរុងការពារសាសនាយើងហ្នឹងឲ្យតាំងនៅអស់កាលយូរអង្វែងគ្រប់5000ព្រះវស្សានឹងខ្ញុំមកកណ្ដាលអាត្មាភាពមិនវែងឆ្ងាយអីទេព្រោះពុទ្ធបរិស័ទក៏អញ្ជើញមកពីទីឆ្ងាយហើយពធទេសនានោះក៏សម្ដែងមករយៈកាល2ថ្ងៃទៅហើយខ្ញុំកណ្ដាលនេះថ្ងៃទី3បើថ្ងៃទី4មិនមានទៀតហើយថ្ងៃទី5ឯនោះបានគណៈអធិបតីអញ្ជើញមកកាត់ឫស្សីមាដើម្បីជាកិច្ចឆ្លងពិធីបុណ្យនឹងអញ្ចឹងក្នុងនោះឃើញមានធម្មសង្កេយនាផងសួរដេញដោលគ្នាអំពីកិច្ចនៃសីមាអំពីអានិសង្សនៃសីមាអីហ្នឹងក្បោះក្បាយអីច្រើនមកហើយខ្ញុំកណ្ដាលអាត្មាភាពមិនវែងឆ្ងាយអីទៀតទេគ្រាន់តែបន្ថែមថាបរិស័ទដែលបានមកធ្វើនៅវិហារទានហ្នឹងជាអ្នកជួយទំនប់បំរុងអាយុជីវិតពុទ្ធសាសនាដែលកិច្ច4យ៉ាងដែលសង្ឃត្រូវការប្រើប្រាស់វិហារទានឬក៏ខណ្ឌសីមាហ្នឹងជាចាំបាច់ហើយយើងបានធ្វើនៅសេនាសនៈចំពោះសង្ឃនេះអានិសង្សរាប់ប្រមាណមិនបានកាត់ថ្លៃយ៉ាងនេះយ៉ាងនោះមិនកើតកាត់វាអត់ចេញវាច្រើនរហូតដល់កាត់មិនបានចឹងមកខ្មែរយើងចេះថាធ្វើបុណ្យបញ្ចុះសេនាបានបុណ្យច្រើនណាបានបុណ្យច្រើនមែនមិនមែនបុណ្យក៏ចេះថាទេបុណ្យវាបានច្រើនត្រង់ថានឹងជាសង្ឃសេនាសនៈហើយយើងណាស់តែងាយបានធ្វើសង្ឃសេនាសនៈដែលជាសម្បត្តិរបស់សង្ឃដែលសង្ឃត្រូវការប្រើប្រាស់ចាំបាច់ជាប្រយោជន៍ដល់សង្ឃ ដែលជារតនៈ3ក្នុងចំណោមរតនៈទី3ក្នុងចំណោមរតនៈទាំង3ហើយក៏ជារតនៈមួយដែលព្រះពុទ្ធជាអង្គម្ចាស់ព្រះអង្គលើកតម្កុំតម្កើងដែរហើយជាអ្នកបន្តនៅអាយុជីវិតពុទ្ធសាសនាដែរអញ្ចឹងអានិសង្សនឹងវាក្រៃវាក្រាស់រាប់ប្រមាណមិនបានហើយពាក្យតែសីមាជាសីមាដែលចងគ្រានៅសង្ឃកម្មសង្ឃកិច្ចរបស់សង្ឃមិនឲ្យខ្ចាត់ខ្ចាយដែលយើងកុំឲ្យច្រឡំថាណែសីមានឹងបការពារខ្មោចព្រាយបិសាចអីនោះអានឹងជំនឿទេហើយខ្សែសីមាដែលគេចងលើវិហារបើបានក៏យកទុកទៅបើមិនបានក៏កុំទៅតូចចិត្តអន់ចិត្តអីហើយកុំទៅដដើមគ្នាជាប់ដៃជាប់ជើងវត្តទៅមិនតាន់បានខ្សែនោះមកចងផងបើទៅគេជន់បាក់ដៃបាក់ជើងដួលបែកមុខបែកមាត់ទៅក៏មានអានឹងជៀសវាងអញ្ចឹងជៀសវាងច្រឡំអញ្ចឹងណាអញ្ចឹងខ្ញុំកណាអាត្មាភាពមិនមានវ័យវែងឆ្ងាយទេប្រគិនពោះកណាគុណម្ចាស់ញាតិជូនពោះញាតិញោមប្រមាណប៉ុណ្ណេះហើយសូមសរសើរអំពីកម្លាំងសទ្ធារបស់បងប្អូនជាពុទ្ធបរិស័ទយើងក្នុងទឹកដីនេះបានធ្វើបានសាលាឆាន់ក៏ស្អាតបានសមរម្យល្អហើយក៏ឥឡូវនេះបានវិហារមួយទៀតនឹងជាសទ្ធាកម្លាំងសាមគ្គីហើយនៅស្រុកដាច់ស្រយាលឥឡូវហ្នឹងចេះមានឡានមានអីជិះបើពីមុនមិនដឹងជិះតមីបរទេសប្រហែលថ្ងៃទេបានដល់ខេត្តទីប្រជុំជននោះអញ្ចឹងរស់នៅមកនេះយូរហើយអ្នកស្រុកនេះប្រវត្តិពីណាពីណីមកឮថារលាក់កងជើងនឹងមនុស្សម្នានៅយូរយារមកអញ្ចឹងគឺថាជាទីទឹកដីមួយដែលប្រមូលផ្ដុំដោយភាពចំណាស់របស់ជនជាតិយើងដែរអញ្ចឹងថ្ងៃនេះបានទទួលសមិទ្ធផលមួយដ៏ល្អប្រសើរក្នុងទឹកដីនៃវត្តអារាមមិនវត្តអារាមនេះគឺថាមានប្រយោជន៍ណាស់ណាអស់លោកបើខ្មែរយើងកាលណាអត់មានវត្តទេអត់មានទីកន្លែងជួបជុំគ្នាទេមិនស្រួលអត់មានកន្លែងជួបគ្នាទេណារវល់កិច្ចការងាររៀនខ្លួនទៅអ្នកស្រុកអ្នកទេមិនដឹងអ្នកណាស្លាប់អ្នកណារស់អ្នកណាឈឺអ្នកណាជាទេប៉ុន្តែដល់មានវត្តអារាមអញ្ចឹងគឺថាជាទីប្រមូលផ្ដុំគ្នាថ្ងៃស្បោសតសិលឡើងបានមកជួបជុំគ្នាទៅក៏ដឹងថាអូយាយនោះបាត់មុខយាយនោះឃើញមុខយាយនោះបាត់ដោយសារអីដោយសារឈឺហើយក៏នាំគ្នាទៅសូត្រធម៌ឲ្យអញ្ចឹងដែរយាយនោះបាត់មុខដោយសារតែទៅលេងស្រុកកូនស្រុកចៅអីអញ្ចឹងទៅយាយនេះបាត់មុខដោយសារគាត់ស្លាប់ហើយក៏នាំគ្នាទៅធ្វើបុណ្យធ្វើទានឲ្យអញ្ចឹងទៅខ្ញុំប្រយោជន៍ទេណាហើយទីផ្ដាច់ស្រយាងអញ្ចឹងអត់មានវត្តអារាមអត់មានទីប្រជុំជនជួបគ្នាទេមួយថ្ងៃមួយខែមួយឆ្នាំដឹងជួបមុខគ្នាបានប្រមាណដងបើមានវត្តអារាមគឺថាដល់រដូវបិណ្ឌទានខែចូលឆ្នាំភ្ជុំបិណ្ឌនាំគ្នាមកជួបគ្នាញញឹមញែមរាប់អានគ្នាសួរសុខទុក្ខកើតភាពស្និទ្ធស្នាលក្នុងសហគមន៍ហ្នឹងដែរនឹងចឹងហើយមិនត្រឹមតែបំរើសេវាកម្មអីក្នុងនាមជាសាធារណប្រយោជន៍តែមួយរឿងទេសូម្បីតែរដ្ឋដែលចង់មកធ្វើកិច្ចការងារអីគេយកវត្តអារាមមកជាទីតាំងដែរបោះឆ្នោតក្តីផ្សព្វផ្សាយគោលនយោបាយការដឹកនាំជីវភាពនយោបាយស្អីស្អីរយណាមកជួបជុំនៅវត្តហ្នឹងដែរអញ្ចឹងគឺថាវត្តហ្នឹងវាជាសរសៃឈាមមួយដែលក្នុងជីវភាពរបស់ប្រជាពលរដ្ឋយើងហ្នឹងអញ្ចឹងដែលបានកសាងវត្តហ្នឹងគឺថាមិនមែនការកសាងអត់ប្រយោជន៍ទេប៉ុន្តែប្រយោជន៍វាមិនមែនបានគ្រប់មុខទេវាមានផ្នែកពិសេសពិសេសរបស់វត្ថុបំណងរៀងរៀងខ្លួនណាមិនមែនថាកសាងវត្តនឹងហើយបានជាសាធារណៈប្រយោជន៍គ្រប់បែបយ៉ាងគ្រប់ចំពោះអីនោះមិនមែនទេគេថាវាបានក្នុងចំណែកដែលត្រូវកតាហ្នឹងវាបំពេញឲ្យត្រឹមត្រូវនឹងអញ្ចឹងមកយើងកុំឲ្យតេះដៀលថាការកសាងវត្តហ្នឹងអត់ប្រយោជន៍អត់បានផលអីកុំដូច្នោះឡើយហើយវត្តហ្នឹងជាទីតាំងនៃសេចក្តីគោរពណាវត្តហ្នឹងជាកន្លែងគោរពសំបីតែពាក្យថាវត្តក៏វត្តប្រណិប័តហ្នឹងគឺការគោរពឲ្យលំទោនហ្នឹងណាអញ្ចឹងជាពលរដ្ឋយើង មានវត្តមានការគោរពអត់វត្តអត់ការគោរពដូចគ្នាប៉ុន្តែគំនិតផ្នត់គំនិតរបស់ប្រជាពលរដ្ឋយើងគឺថាមិនអស់ទេមិនសាបសូន្យតែប្រកបថាវាច្រើនតិចយ៉ាងម៉េចអាហ្នឹងទៅលើបរិបត្តិសង្គមដែលមនុស្សកំពុងតែប្រកួតប្រជែងគ្នាដោយភាពលយឆាយតម្រូវការផ្ទាល់ខ្លួនចេះចប់ចេះហើយអញ្ចឹងទៅអញ្ចឹងអានេះជាសារៈរបស់វត្តអារាមដែលមាននៅក្នុងទីទឹកដីនេះហើយសូមលើកទឹកចិត្តដល់ព្រះគ្រូចារិកាព្រះអង្គជាយាមមើលការខុសត្រូវយ៉ាងម៉េចថែទាំសំណង់ដែលបរិស័ទយើងបានធ្វើហើយនេះកុំឲ្យមើលទៅមានភាពដែលលំបាកមើលពេកត្រូវថាថែរក្សាឲ្យសមនឹងតម្លៃដែលបានចំណាយលុយធ្វើប៉ុន្តែយើងត្រូវថែរក្សាហ្នឹងឲ្យមែនទែនដើម្បីញ៉ាំងប្រយោជន៍ក្នុងសាសនាហ្នឹងគឺថាញ៉ាំងសទ្ធារបស់បរិស័ទដែលជ្រះថ្លាហើយឲ្យរឹងរឹកតែជ្រះថ្លាអញ្ចឹងខ្ញុំកណាអាត្មាភាពមានប្រមាណប៉ុណ្ណេះសូមលើកយកមហាកុសលកើតឡើងពីធម្មទានប្រគេនជូនពួកញាតិញោមពុទ្ធបរិស័ទពុទ្ធណាគុណម្ចាស់ទាំងអស់គ្រប់ព្រះអង្គជាពិសេសព្រះមនីកោសលនៅព្រះអង្គជាព្រះអធិបតីក្នុងទីនេះស្រេចញាតិញោមពុទ្ធបរិស័ទទាំងអស់សូមបានសម្បកបជួបប្រទះតែនឹងពុទ្ធមង្គលពរតម្លៃ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈសម្បត្តិទាំងឡាយ3នោះទេវតាព្រះនិព្វានគុណាគុណម្ចាស់ញាតិញោមប្រាថ្នានៅសម្បត្តិណាពរណានោះសូមឲ្យបានសម្រេចកុំបីឃ្លៀងឃ្លាតខ្លាចទៅជាបការៈដទៃឡើយយ៉ាងធម្មទេសនំទេសេសាមេទីធម្មវិសេសទេសនាសម្ដែងដោយខ្ញុំកណ្ណាអាត្មាភាពមានប្រមាណប៉ុណ្ណេះកសន្មតចាប់តែប៉ុណ្ណេះឯងអេវ៉ាំងសាធុសាធុសាធុព្រះសទ្ធម្មនាជាធម៌ប្រកបដោយអង្គ8ប្រការនៃព្រះអរិយបង្គលជាម្ចាស់ជាផ្លូវដល់ត្រង់ក្នុងកិរិយាញ៉ាំងជនកាន់ព្រះនំពៀនបានព្រះធម៌នេះជាធម៌ធ្វើឲ្យត្រជារំងាប់បងកិលេសជាធម៌ដ៏អនដំជាគុណយ៉ាងសត្វឲ្យចេញចាកក្រាបថ្វាយបង្គំនៅព្រះសត្វធម្មនោះដោយគោរពទូលព្រះបង្គំខ្ញុំបកណាសូមថ្លែងនៅអំណរបករណាធិគុណដ៏ខ្ពង់ខ្ពស់បំផុតចំពោះព្រះអង្គគ្រូធម្មវណ្ណវេសីបណ្ឌិតដែលបានប្រទាននៅព្រះសទ្ធម្មបានជាបញ្ញាដល់មហាពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីទាំងឡាយចិត្តឆ្ងាយបានចូលរួមស្ដាប់នៅព្រះសទ្ធម្មជាធម៌របស់ព្រះសម្មាសម្ពុទ្ធដែលសម្ដែងដោយព្រះអង្គគ្រូបានជាបញ្ញានិងប្រកបដោយសេចក្តីជ្រះថ្លាពុទ្ធបរិស័ទរួមទាំងអស់បូជានៅធម្មទានមានបច្ច័យចំនួន2,195,000រៀលសូមជ្រះថ្លាសាធុអនុមោទនាសូមក្រុមជេនមហាបាសិកាប្រសាទបឋមទាំងមហាបាសិកាប្រសាទបឋមបាទទេសនីរួមជាមួយនឹងមហាបាសិកាលោកយាយព្រឹទ្ធបណ្ឌសាកម្មបាសិកាប្រសាទបឋមធម្មទេវីសៀងសុខហឿងព្រមទាំងលោកជំទាវអញ្ញាបណ្ឌិតដើម្បីបានប្រគេននៅបច្ច័យធម្មទានប្រគេនដល់ព្រះអង្គគ្រូសូមក្រុមជេងជំ កណាសូមបវនាបច្ច័យ4ចៃវរៈបណ្ឌបតៈសេនាសនៈកលិនភេសជ្ជៈព្រះអង្គគ្រូត្រូវការនៅបច្ច័យណាមួយខ្ញុំប្រកាសណាទុកដាក់ដោយបរិការកៈសម្ពោធតាមប្រពៃណីនៃលោកយាយមហាបាសិកាព្រមទាំងលោកអញ្ញាបណ្ឌិតនិងមហាបាសិកាពុទ្ធសាសនបឋមតំណាងពុទ្ធបរិស័ទទាំងអស់សម្ព័ន្ធបច្ច័យ4ប្រគេនព្រះអង្គប្រើប្រាស់ក៏ជាប្រយោជន៍បុណ្យកុសលសូមឧទ្ទិសមហាកុសលនេះដល់បុព្វការីជនមេដាបិតាចិត្តដូនជាតាញាតិកាក្នុងសង្សារវដ្តប្រកបបានទទួលនូវចំណុចបុណ្យថ្ងៃនេះក៏ដូចជាសូមសម្រាប់បុណ្យកុសលដល់ខ្ញុំប្រកាសណាជាម្ចាស់ទានប្រធានបុណ្យគ្រប់រូបគ្រប់គ្នាទាំងអស់ជាបច្ច័យប្រាប់ចាត់ទុកគុំបីគ្លៀងគ្លាឡើយសាធុអនុមោទនា ทิเนจวัตสังขาราปะปะยะธรรมโนปัจเจทวานิโรชังเปเปสังโวปัสสมังสุขายะทาวริวหาปุราปริปุเรติสังครังเตเมวะตาตันังเปตานังอุปกัปปเตเอจิตังปัจจิตังตัมหังขปเมวะสมัชชันตุสัพเพปุเรนสังปาจันโตปนรสายถามณิโจติรสายถาสัพพิติโยวัชชันตุสัพพโรโกนัสันตุเมเตภวะวันนรายโยสัทไทติเจโยกาภวะอภิเวตนสลังสนิจังวุฒิยปิจารณาจัตตาราวธรรมเมวัฏันเตอายุวันโนสุขังแปะดาพระบาจีตเทศนาจำนวนปีเรียนเรียนเลยខ្ញុំកណាសូមថែម2លានទៀតទៅឲ្យគ្រប់4លានទុកដាក់នឹងវត្តហ្នឹងទៅអញ្ចឹង510ទៀតទាំងអស់6លានទុកប្រគេនព្រះអង្គគ្រូជាមួយនឹងសេនាកលណាគឺប្រគេនព្រះអង្គគ្រូខាងណាគណៈបច្ចៈទៅអត់អីទេប្រគេនព្រះអង្គគ្រូទៅទុកទុកទទួលធំទទួលធំទុកទុកណាណាណាទុកនឹងបាទអរគុណ ក្រាសាធុសាធុអនុមោទនាបាទអីនេះដោយបច្ច័យធម្មបូជាដែលពុទ្ធបរិស័ទបានប្រគេនដល់បងគ្រូធម្មបណ្ឌិតព្រមទាំងព្រះអង្គនៃប្រទេសជាខ្លាចូលចាប់មកផលចូលបុណ្យហ្នឹងគឺសរុបមកវិញគឺចំនួន6លានរៀលសូមអនុមោទនាហើយក្នុងនោះមុននឹងបានផ្សាយថ្វាយបុណ្យនឹងទៅបុណ្យសូមធ្លាតពេលបន្តិចថ្លែងអំណរគុណដ៏ជាជ្រៅចំពោះសប្បុរសដែលបានចូលតាមរយៈលោកជំទាវអុកញ៉ាបណ្ឌិតបាននៃវិសាខាកម្មសកាពុទ្ធសវធម្មកតេបណ្ឌិតសេងចន្ទហេងនៅក្នុងនោះមានអាយដាមច័ន្ទសាផាននិងលោកជំទាវជាតិកលណីនិងកូនចៅចំនួន100ដុល្លារហើយមហាបាសិកាលុយសចំនួន30 35ដុល្លារបាទហើយមហាបាសិកាហត្ថចៈសាសនុបដ្ឋមលឹមហនកងណែនបាទ20ម៉ឺនរៀលនិងលោកជំទាវធម្មករណាសេរីធីមតរាកមហាបាសិកាពុទ្ធសាសនុបដ្ឋម